Gensburg គឺផលិតដោយអ្នកជំនាញអាល្លឺម៉ង់ឈ្ងុយឆ្ងាញ់កម្រិតពិភពលោកអរគុណទៅដល់ Boostrong គ្រប់ដំណក់រសជាតិមានរសជាតិឆ្ងាញ់រហូតដំណក់ចុងក្រោយគុណទៅដល់ Freshy ទឹកត្រឡាច Freshy សម្បូរវីតាមីននិងជាតិរ៉ែទ្វេដងធ្វើឲ្យត្រជាក់ក្នុងជួយបំពេញជាតិទឹកល្អបំផុតសម្រាប់អាកាសធាតុក្តៅនិងស្រេកទឹកទឹកផ្លែឈើ Freshy ពីផ្លែឈើពិត 100% បាទសួស្តីប្រិមិត្តទស្សនិកជនស្វាគមន៍មកកាន់សិទ្ធិ3ក៏ដូចជារីករាយនឹងការទស្សនានៅសិទ្ធិ3ផងដែរសម្រាប់សិទ្ធិ3នេះចាំមើលថាម៉ាឡេស៊ីនៅតែបន្តឈ្នះដាច់ផឹងតែម្ដងឬក៏បាទឥណ្ឌូនេស៊ីបន្តឈ្នះដាច់ផឹងតែម្ដងឬក៏ម៉ាឡេស៊ីមានការតបតបានខ្លះមកវិញបាទយើងមើលថាសិទ្ធិ2សិទ្ធិ1សិទ្ធិ2គឺផឹងតែម្ដង25ទល់នឹង12 25ទល់នឹង9លេចបងប្អូនចូលរួមលើកទឹកចិត្តក៏ដូចជាផ្ដល់កម្លាំងចិត្តឲ្យក្រុមបាល់ទះនារីរបស់កម្ពុជាយើងផងនៅម៉ោង 7:30 នាទីយប់នេះនៅក្នុងការប្រកួតជាមួយនឹងក្រុមជម្រើសជាតិបាល់ទះនារីសង្ហបរីបាទគឺថ្មីប៉ះថ្មីហើយកម្ពុជាក៏ថ្មីសង្ហបរីក៏ថ្មីបាទយើងមើលសេវាចេញពីខាងម៉ាឡេស៊ីត្រង់នេះចូលថ្នាក់ឥណ្ឌូនេស៊ីឲ្យស្មាត់ស្ដាំតែកាយខៃបាននេះបានអត់អីទេយើងមើលឥណ្ឌូនេស៊ីទៅម្ដងទៀតអត់ទេមីស៊ីងណាសេវាបាននេះមិនបានល្អទេបាទសេវេបាននេះគឺចេញក្រៅទៅហើយបន្ទុកបានទៅខាងឥណ្ឌូនេស៊ីសេវាទៅទៀតហើយពីភូលែនទ្រីបាទសេវាកាចទៅទៀតហើយយើងមើលសេវាកាចម្ដងទៀតទៅហើយចូលថ្នាក់លីវរ៉ូតរបស់ម៉ាឡេស៊ីគប់ពីត្រង់នេះមិនយល់ចិត្តគ្នាទេបាទមិនយល់ចិត្តគ្នាទេបន្ទុកបានទៅឥណ្ឌូនេស៊ី2-0សម្រាប់សិទ្ធិទី3នេះយើងមកមើលសេវាពីប៊ូលែនទ្រីម្ដងទៀតទៅហើយចូលថ្នាក់មីស៊ីងកែខៃបាននេះបានអត់អីទេមីស៊ីងលោតគប់ទៅអីអូយស្អាតណាស់បាទ
ូលថ្នល់របស់ឥណ្ឌូនេស៊ីឲ្យស្មាត់ស្ដាំអាយយបាប្រចាំគ្នាបន្ទុបានបន្ថែមទៅហើយទៅខាងឥណ្ឌូនេស៊ីមើលសេវាចេញពីឥណ្ឌូនេស៊ីកីឡាករនីលេខ10ប៉ាវូលេនដ្រាអាគូស្ទីនលោកបានពីមេស៊ីងប៉ាសេឲ្យស្មាតខាងស្វេងជាប់បាំងបន្ទុបន្ថែមទៅខាងឥណ្ឌូនេស៊ី4-1បាទយើងមើលរូបភាពយឺតៗត្រង់នេះប៉ាសឲ្យស្មាតឆ្វេងបាទកដោបស្អាតមែនតើបាំងរបស់ឥណ្ឌូនេស៊ីសេវាទៅត្រង់នេះយកបានពីខាងម៉ាឡេស៊ីមីស៊ីងក៏បញ្ចូលតែម្ដងតែមិនអីទេយកបានពីឥណ្ឌូនេស៊ីឲ្យស្មាតស្ដាំបាទជាប់បាំងណែនប៉េះតែម្ដងបន្ទុបានទៅខាងម៉ាឡេស៊ីតាមពីក្រោយ2-4លោតបៃពីកីឡាករនីលេខ24យូកូមេដីអូស្តេវ៉ានីបាទលេខ9ម៉ាឡេស៊ីវៃសេវាវិញម្ដងកីឡាករនីលីឆេរូជាប់មកឥណ្ឌូនេស៊ីលោតគប់ត្រង់នេះស្អាតណាស់ពិន្ទុបានទៅខាងឥណ្ឌូនេស៊ីដោយកីឡាករនីលេខ9ហានីបាទគូដារីហានីចប់ខាងម៉ាឡេស៊ីប៉ាសេអីមីស៊ីងលួចត្រង់នេះតែបានល្អទេកែខៃបាបានពីខាងម៉ាឡេស៊ីទៅម្ដងទៀតពីមីស៊ីងបាទមីស៊ីងថាលួចអត់ឆ្លងបាំងខ្ញុំគប់តែម្ដងលួចអត់ឆ្លងបាំងគប់គឺលិចតែម្ដងសម្រាប់មីស៊ីងចូលថ្នាក់ខាងឥណ្ឌូនេស៊ីឲ្យស្មាតចង់ឆ្វេងអាយយបាទលេខ24យូគូមេដីអូស្តេវ៉ានីបាទមើលស្តេវ៉ានីលុតគប់បាំងមួយមកជាប់បាទយូគូនេះគឺបាទស្តេវ៉ានីយូគូស្តេវ៉ានីគឺលុតគប់ពីលើតែម្ដងទូឥណ្ឌូនេស៊ី6ម៉ាឡេស៊ី3មានការផ្លាស់ប្ដូរហើយមេឌីយូគូផ្លាស់ប្ដូរចេញជំនួសដោយអ៊ូឡៃសេវាទៅត្រង់នេះយកបានពីមីស៊ីងដកទៅឲ្យមីស៊ីងវិញមីស៊ីងលោតគប់បញ្ចូលទៀតហើយបាទស្មាត់ខាងស្ដាំមីស៊ីងThank you.
ពិន្ទុបានតឥណ្ឌូនេស៊ី7ទៅនឹង4យើងមើលសេវាចេញពីខាងឥណ្ឌូនេស៊ីគប់ទៅត្រង់នេះយកបានពីលីវីរ៉ូរបស់ម៉ាឡេស៊ីឲ្យស្មាត់ខាងឆ្វេងគប់ទៅយកបានពីខាងឥណ្ឌូនេស៊ីវិញលុត3ម៉ែត្រត្រង់នេះតាក់បាំងតែមិនអីទេកែខៃបាននេះបានលុតគប់បញ្ចូលត្រង់នេះយកបានពីលីវីរ៉ូរបស់ម៉ាឡេស៊ីដកទៅឲ្យមីស៊ីងលួចអាយូយកបាល់បានស្អាតណាស់លេខ2វូលែនទ្រីតែទៅមិនផុតពីម៉ាឡេស៊ីទេម្ដងទៀតពីលេខ11ចូលទៅហើយមកកីឡាករនេះលេខ11មានឈ្មោះថាអេនជេឡាខាងលីហូបាទអេនជេឡាអ្នកបដាច់ចុងក្រោយរបស់ម៉ាឡេស៊ីនេះគឺអេនជេឡាអាមីស៊ីងរបស់ម៉ាឡេស៊ីដែលមានកម្ពស់រហូតដល់1.84ម៉ែត្រសម្រាប់មីស៊ីងខណៈឥណ្ឌូនេស៊ីដែលមានកម្ពស់ខ្ពស់ជាងគេសម្រាប់កីឡាករនីគឺ1.83ម៉ែត្រកីឡាករនីលេខ3បាទតែគាត់ល្អមួយសែតនោះបាទគឺភីត្រីវីមីកាវីហែនកែស្ត្រីបាទអាករណីលេខ3នោះគឺគាត់មកសែតតែម្ដងទាំងសេវាទាំងលូតគប់ទាំងបាទបាំងប៉ុន្តែអត់ទាន់ឃើញផ្លាស់ប្ដូរចូលទេសម្រាប់សិតទី3នេះបាទម៉ាឡេស៊ីបាទធ្វើបានល្អដែរសម្រាប់សិតទី3នេះគឺបន្ទុកកំពុងតតាមប្រកៀកប្រកិត6ទល់នឹង8ទៅពីខាសេវាខាងឥណ្ឌូនេស៊ីធ្ងន់ធ្ងន់ត្រង់នេះតែយកបាល់បានកែខៃបញ្ចូលប៉ុន្តែបន្ទុកបានទៅឥណ្ឌូនេស៊ីទៅហើយបាទខុសបច្ចេកទេសសម្រាប់កីឡាករនីម៉ាឡេស៊ីបន្ទុកបានទៅឥណ្ឌូនេស៊ីបន្ត10ទល់នឹង6ដាក់បាល់ចូលក្នុងវាយពីមីស៊ីងជាប់ឥណ្ឌូនេស៊ីឲ្យស្មាត់ស្ដំបែកបាំងចេញក្រៅបន្ទុកបន្ថែម11ទល់នឹង6បាទសូមសម្រាប់បច្ចេកទេសបន្តិចពីខាងម៉ាឡេស៊ីបាទណាពេលនេះផងដែរយើងសូមអរគុណទៅដៃគូសហការឧបត្ថម្ភរបស់យើងគឺអរគុណទៅដល់ Gensburg Gensburg ផលិតដោយអ្នកជំនាញអាល្លឺម៉ង់ឈ្មោះឆ្ងាញ់កម្រិតពិភពលោកអរគុណទៅដល់ Boostrong Power Plus ប្រភពថាមពលប្រកលជូនអ្នកអរគុណទៅដល់ Fresy ទឹកត្រឡាច Fresy សម្បូរវីតាមីននិងជាតិរ៉ែទ្វេដងធ្វើឲ្យត្រជាក់ក្នុងជួយបំពេញជាតិទឹកល្អបំផុតសម្រាប់អាកាសធាតុក្តៅហើយនិងស្រេកទឹក
ទឹកផ្លែឈើ Freshy ពីផ្លែឈើពិត 100%មើលសេវាចេញពីកាឡាការីលេខ4របស់ឥណ្ឌូនេស៊ីអាយយមេស៊ីងធូចបាល់ទៅហើយឥណ្ឌូនេស៊ីនៅសិតទី3នេះកំពុងតែនាំមុខបន្ថែមទៀតហើយ13ទៅនឹង6បន្ទាប់ពីផ្លាស់ប្ដូរកីឡាករល្អល្អរបស់ខ្លួនចូលបាទបាទកីឡាករនេះរបស់ម៉ាឡេស៊ីគាត់មានការថមថយកម្លាំងផងដែរសម្រាប់ការសិតទី3នេះគណៈឥណ្ឌូនេស៊ីគឺកម្លាំងនៅតែពេញណែនតែម្ដងគឺមើលការលុតគប់ត្រង់នេះល្អមែនទែនពីឥណ្ឌូនេស៊ីទៅវិញតែជាប់បាំងកែខៃបាននេះបានទៅឲ្យស្មាតស្ដាំលួចត្រង់នេះតែមិនអីទេម៉ាឡេស៊ីនៅតែបន្តយកបាល់បានឲ្យ11ជាប់បាំងអីអើយបាទកែខៃបាននេះបន្ទុកបានទៅម៉ាឡេស៊ី7ទៅនឹង13បាទខាងឥណ្ឌូនេស៊ីមានការតបថាបាល់នេះចេញក្រៅឬយ៉ាងណាបាទសម្រាប់ក្រុមបាល់ទះជម្រើសជាតិនារីកម្ពុជាយើងនឹងដកខាត់សមត្ថភាពឲ្យល្អជាងនេះព្រោះអីនៅសល់រយៈពេលបាទ2ឆ្នាំទៀតបាទស៊ីហ្គេមលើកទី33នឹងធ្វើនៅព្រះរាជអសិស្រ័យធ្វើនៅប្រទេសថៃណាពេលនេះយើងកំពុងតែដកខាត់ក៏ដូចជាជំរុញកម្លាំងចិត្តក៏ដូចជាឆានតាក់ពួកគាត់ឲ្យពួកគាត់ខំប្រឹងមកខាត់ក៏ដូចជាទទួលបទពិសោធន៍ថ្មីថ្មីសម្រាប់ជីវិតដែរដោយសារពេលខ្លះពួកគាត់លេងនៅតាមភូមិឬក៏ជិតលេងនៅតាមស្រុកគាត់មិនដែរមានបទពិសោធន៍ប្រកួតក្នុងព្រឹត្តិការណ៍អ្វីមួយទេយើងពេលខ្លះគឺការតាំងចិត្តក៏ដូចជាទំនុកចិត្តសម្រាប់ខ្លួនឯងគឺសំខាន់ផងដែរនៅក្នុងការប្រកួតកីឡានេះតែពួកយើងមានតែផ្ដល់ជាកម្លាំងចិត្តក៏ដូចជាជំរុញទឹកចិត្តពួកគាត់ឲ្យបន្ថែមជាងនេះសម្រាប់ពានរង្វាន់ឬជាព្រឹត្តិការណ៍ក្រោយទៀតបាទអញ្ចឹងបងប្អូនកុំភ្លេចជួយគាំទ្របាល់ទះនារីរបស់យើងផងនៅការប្រកួតម៉ោង 7:30 នាទីនេះជាមួយនឹងក្រុមជម្រើសជាតិបាល់ទះសង្ហបុរីបែជាក្រុមថ្មីដូចគ្នាបាទក្រុមជម្រើសជាតិគឺថ្មីដូចគ្នាគឺតឹមតែចូលរួមនៅឆ្នាំនេះបាទយើងមើលសេវាចេញពីខាងឥណ្ឌូនេស៊ីទៅហើយពីម៉ាឡេស៊ីត្រង់នេះតែយកបាល់បានអត់អីទេតែខៃបាល់ត្រង់នេះវាយបញ្ចូលយកបានពីខាងម៉ាឡេស៊ីប៉ះសេឲ្យស្មាត់ស្ដាំបាទស្មាត់ស្ដាំលេខ11គឺវាយចូលមានឈ្មោះថា Angela ចូលធ្នោម
អឥណ្ឌូនេស៊ីបាល់វាយពីត្រង់នេះពីកីឡាករនីលេខ20មូលូឌីណាស៊ីថៃអាលីវ៉ាបាទវាយពីត្រង់នេះគឺលិចតែម្ដងបន្ទុកកាន់តែដាច់ឆ្ងាយទៀតហើយ16ទល់នឹង7បាទរាត្រីបានផ្លាស់ប្ដូរចេញហើយចំនួនដល់កីឡាករនីលេខ7យកបានពីខាងម៉ាឡេស៊ីឲ្យ smart ឆ្វេងវាយចេញក្រៅទៅហើយប៉ុន្តែប៉ះដៃបាទបន្ទុកបានទៅខាងម៉ាឡេស៊ីបន្ត8ទល់នឹង16បាទហើយបងប្អូនក៏កំភ្លេចគ្រប់ត្រក៏ដូចជាទៅលើកទឹកចិត្តក្រុមជម្រើសជាតិអាយុក្រោម22ឆ្នាំកម្ពុជាយើងផងដែលប្រកួតជាមួយនឹងក្រុមជម្រើសជាតិអាយុក្រោម22ឆ្នាំឥណ្ឌូនេស៊ីដែលជាលេខ1នៅក្នុង pool A របស់យើងតែម្ដងបាទឥណ្ឌូនេស៊ីគឺគេបានឡើងទៅវគ្គខ្វែងទៅហើយខណៈកម្ពុជាយើងគឺត្រូវការឈ្នះជាដាច់ខាតតែម្ដងសម្រាប់ការប្រកួតយប់នេះខណៈហ្វីលីពីនត្រូវការស្មើក៏ដូចជាឈ្នះមីយ៉ាន់ម៉ាបានយើងអាចឡើងទៅវគ្គ4ក្រុមចុងក្រោយគប់ទៅវិញទៅមកល្អមែនទែនត្រង់នេះកែខៃបាទៀតបានទៅទៀតហើយអូយបាទបាំងម្ដងនេះគឺជាប់ដែរប៉ុន្តែបាល់លោតចេញក្រៅបន្ទុកបានទៅខាងឥណ្ឌូនេស៊ីអូយ3-4បាល់បាទនាំមកជោសុំភាសាកលាករនេះលេខ9គឺគាត់រីហ្វ្លិចលឿនមែនទែនបាល់ធ្លាក់មកហើយលុបដៃបានទៀតបន្ទុកបន្ថែមទៅហើយ20ទល់នឹង8បាទដាច់ឆ្ងាយទៀតហើយសម្រាប់សិតទី3នេះសេវាទៅស្រួចស្លេមតែម្ដងសេវាទៅម្ដងទៀតហើយចេញក្រៅបាត់ទៅហើយកលាករនីលេខ20មូលូឌីណាបាទបដូរចេញតែម្ដងបន្ទាប់ពីវាយសេវាខូចសេវាចេញពីខាងម៉ាឡេស៊ីតាក់ភីឡេអត់អីទេទៅបន្តអើយវាយពីត្រង់នេះបាទគ្មានសល់ទេកីឡាករនីលេខ17នូហ្វាហែនវីដាស៊ីតាតាបាទគូវាយពីលើបាំងស្អាតណាស់យកបានពីម៉ាឡេស៊ី
ប៉ះសេអោយសមត្ថឆ្វេងតែមិនអីទេកែខៃបានពីឥណ្ឌូនេស៊ីគប់ទៅវិញត្រង់នេះចូលទៅហើយពិន្ទុ22-9បាទតិចតាមលំនាំចាស់នៅសិតទី2សិតទី2គឺ25-9មើលសេវាចេញពីខាងឥណ្ឌូនេស៊ីបាទសេវេត្រង់នេះបានហើយលោតគប់ខ្លីៗតែទៅណាជាប់ឥណ្ឌូនេស៊ីឲ្យ smart ស្ដាំទៅម្ដងទៀតអត់ឆ្ងាយទេកែខៃបានពីខាងម៉ាឡេស៊ីឲ្យ smart ឆ្វេងបាទសេវេបានពីខាងឥណ្ឌូនេស៊ីឲ្យ smart ស្ដាំលួចត្រង់នេះតែនៅទៅយកបាល់បានពីខាងម៉ាឡេស៊ីទៅម្ដងទៀតមីស៊ីងAmazing! Và cục lịch đem vào đó bị Amazing! Sẽ va chênh bị kháng Malaysia Chỗ thật lý vô đó bỏ Ây ơi! Bị chia yếm chẳng quay bởi chỗ đem vào đó តែពាក់ទីលេទៅហើយអានីតាបន្ទុក22-11ទៅហើយសម្រាប់សិតទី3នេះយើងមកមើលសេវាចេញពីខាងម៉ាឡេស៊ីចូលធនាឥណ្ឌូនេស៊ីលោតគប់ត្រង់នេះតែអត់អីទេកែខៃបានមីស៊ីងលោតគប់បញ្ចូលចេញក្រៅទៅហើយបន្ទុកបានទៅខាងឥណ្ឌូនេស៊ី23-11បាទយើងមកមើលសេវាចេញពីកលាករនីរបស់ឥណ្ឌូនេស៊ីលេខ21 Nufadila Aludi Suzy បាទលេខ21 Nufadila គប់សេវាទៅនេះចេញក្រៅទៅហើយបន្ទុកបានទៅខាងម៉ាឡេស៊ី12-23ជាបាចេញពីមីស៊ីងចូលធ្នាក់របស់ឥណ្ឌូនេស៊ីអត់អីទេលោតគប់ត្រង់នេះបែកបាំងចូលទៅហើយបន្ទុកបានទៅខាងឥណ្ឌូនេស៊ី
match point ទៅហើយសម្រាប់សិតទី3នេះបាទយើងមកមើលសេវាចុងក្រោយរបស់ឥណ្ឌូនេស៊ីតើអាចផ្ដាច់បានទេផ្ដាច់បានទៅហើយបាទចូលរួមអបអរសាទរក្រុមជម្រើសជាតិបាល់ទះនារីរបស់ឥណ្ឌូនេស៊ីបាទយកឈ្នះក្រុមជម្រើសជាតិបាល់ទះនារីរបស់ម៉ាឡេស៊ីគឺ3សិតទៅនឹង0តែម្ដងសម្រាប់ការប្រកួតទី2នេះអញ្ចឹងព្រោះប្រកួតទី1គឺចាញ់ថៃតែប្រកួតទី2គឺឈ្នះម៉ាឡេស៊ីវិញម្ដងគណៈម៉ាឡេស៊ីប្រកួតទី1គឺឈ្នះមីយ៉ាន់ម៉ាប្រកួតទី2នេះគឺចាញ់ឥណ្ឌូនេស៊ី3សិតទៅនឹង0បាទឥណ្ឌូនេស៊ីបានយកឈ្នះម៉ាឡេស៊ី3សិតទៅនឹង0ដោយសិតទី1 25ទៅនឹង12សិតទី2 25ទៅនឹង9និងសិតទី3 25ទៅនឹង12បាទយើងខ្ញុំនិងសហការីនៃការផ្សាយផ្ទាល់សូមអរគុណនិងសូមជម្រាបលាផងដែរ។